ព្រះមន្ត្រីទេសនិងជនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈរបស់ទ្រទូ Fresh News សម្រាប់ព័ត៌មានសិល្បៈនៅពេលនេះគឺលើកតេតងទៅនឹងកញ្ញាលៀងចិនឡេបានកែសម្ផស4កន្លែងដោយបដូរពីសម្រាប់ធម្មជាតិទៅជាតេទៀងមានមុនស្នេហ៍ដារ៉េចម្រៀងសំនៀងស្រទន់មានទឹកដមម្ចាស់បតស្ត្រីដែលមានទឹកមុខមានមុនស្នេហ៍ដើមទ្រូងមូក្បំគួរជាទីតាក់ទាញក្រសែភ្នែកបរោះទាំងឡាយកញ្ញាលៀងចាន់ឡាអតីតបេក្ខភាពនៅក្នុងកម្មវិធី X Factor Cambodia បន្តពីបានកែសម្ផស្សលើផ្ទៃមុខមកបានធ្វើឲ្យសម្រស់របស់នាងមានភាពទាក់ទាញមិនស្ទើរឡើយយ៉ាងណាមិញថ្មីនេះតាមរយៈការចូលរួមនៅក្នុងកម្មវិធីអាកំបាំងក្រឆាករបស់ដារ៉េកញ្ញាលៀងចាន់ឡាបានបង្ហាញអាកំបាំងនៃការកែសម្ផស្សលើផ្ទៃមុខទៅកាន់ទស្សនិកជនថានាងបានកែគុណមួយកន្លែងឆ្លើយតបទៅនឹងការសាកសួរពីសំណាក់ពិធីករពិធីការនីក្នុងកម្មវិធីអាកំបាំងក្រឆារបស់ដារ៉េតេតងទៅនឹងការងារសិល្បៈកញ្ញាលៀងចាន់ឡាបានឲ្យដឹងថាចាប់តាំងពីបានបញ្ចេញចម្រៀង Original Song ដំបូងចំណងជើងថាស្ត្រីរួចមកហាក់មានទីផ្សារសិល្បៈក្រនបាពលគឺមានបណ្ដាក្រុមហ៊ុននានាហៅថា Spot ពាណិជ្ជកម្មនិងទៅច្រៀងនៅតាមការប្រគំតន្ត្រីជាដើមក្រៅពីការងារសិល្បៈលៀងចាន់ឡាបានទំលាយនៅអាកំបាំងផ្ទាល់ខ្លួនមួយចំនួនទៅកាន់ទស្សនិកជនជាពិសេសពាក់ព័ន្ធទៅនឹងការកែសម្ផស្សតែម្ដងដំបងឡើយដោយមើលឃើញពីសម្រស់ខ្វះខាតចង់ឲ្យលៀងចាន់ឡាមានភាពស្រស់ស្អាតស័ក្តិសមជាតារាចម្រៀងក៏មានហាងកែសម្ផស្សមួយតាក់ទងនឹងធ្វើការកែគុណដោយឥតគិតថ្លៃចាន់ឡាថាកន្លែងដែលនាងកែសម្ផស្សមាន4ចំណុចសំខាន់ទី1គឺកែត្រង់បបូរមាត់ទី2ចាក់ចង្កេះទី3ចាក់ច្រមុះនិងទី4គឺផ្លុំចិញ្ចើមគួរជម្រាបថាការប្រឡូកនៅក្នុងវិស័យសិល្បៈរហូតមកដល់ពេលនេះកញ្ញាលៀងចាន់ឡាបានបញ្ចេញនៅចម្រៀង Original Song ដែលជាស្នាដៃដំបូងមួយបាត់ហើយក្រុមចំណងជើងថាស្ត្រីដែលទទួលបានការគាំទ្រច្រើនពីសំណាក់ទស្សនិកជនព្រោះតែបទនេះបានរៀបរាប់ពីអ្វីដែលស្ត្រីគ្រប់រូបចង់បាននិងភាពលំបាកនានាដែលមនុស្សស្រីភាគច្រើនបានឆ្លងកាត់ធ្វើឲ្យទស្សនិកជនដែលស្ដាប់ហើយស្លុងអារម្មណ៍តែម្ដងបទដំបូងនេះជាប្រភេទចម្រៀងមនោសញ្ចេតនារួមសំនឹងទឹកដមសំនៀងរបស់ចាន់ឡាពីរស់ត្រូវនឹងបទប្រភេទនេះផងនោះរឹតតែធ្វើឲ្យចម្រៀងមួយនេះមានទម្ងន់តែម្ដងកម្មវិធីព័ត៌មានសិល្បៈមួយនេះទទួលបានការឧបត្ថម្ភធំពីផលិតផលស្ថាបកម្មរ៉ារីជួយបងតែធ្វើឲ្យកាច់គឺកាច់ហ្មងចាំបងសួរប៉ុណ្ណឹងអាចនឹងសួរឬក៏កាច់លើមកល្មមអត់ល្មម slow អូយតែបងសួរឲ្យលឹះហ្នឹងកាច់ចាអឺឥឡូវបងចង់ដឹងពីអារម្មណ៍ប្អូនបន្តិចអារម្មណ៍នៅពេលដែលយើងនៅលើឆាកប្រកួតដោយរូបសម្បត្តិរបស់យើងគឺមិនសូវជាមានដូចកន្លែងនេះទេដែលយើងខុសប្លែកគ្នាច្រើនពីការនៅលើឆាកនឹងបច្ចុប្បន្នភាពតើសម្រាប់ប្អូនមានអារម្មណ៍យ៉ាងម៉េចដែរនឹងខ្ញុំពិតជារំភើបខ្លាំងមែនទែននឹងអរគុណរបស់ Tina Beauty Care គាត់បានកែមុខមាត់នឹងខ្ញុំឲ្យបានសម្រាប់ដូចគេដូចឯងដូចខ្មោចមែនទេមែនពីមុនយើងដូចខ្មោចឯងក៏យើងនៅតែស្អាតដែរក៏ប៉ុន្តែចង់គេថាពីមុនហើយនឹងឥឡូវគឺមានភាពខុសគ្នាអឺចាឡាបងចង់សួរមួយដូចឆោតណាពេលដំបងឡើយដែលបងធ្លាប់បានមើលរូបមួយសិលឹកដែលជារូបដែលមានរូបពីរសិលឹកដែលរូបមួយគឺជារូបប្អូនអត់តបានកន់កែមុខទេមានថាយកអត់តបានបន្ថែមបន្ថយទេហើយនឹងរូបមួយទៀតបន្ទាប់ពីយើងបានកែហើយគឺមានការ make up ស្អាតមែនតើអញ្ចឹងបន្ទាប់ពីគេដាក់រូបប្រៀបធៀបគ្នាសម្រាប់ប្អូនតណាពេលដែលឃើញរូបចេញមកតើប្អូនមានអារម្មណ៍បែបណាប្អូនមានអារម្មណ៍ថារំភើបប៉ុន្តែបងក៏ស្រឡាញ់រូបចាស់បងដែរពួកបងអត់បំភ្លេចវាចោលទេវាជាមុខធម្មជាតិអ្នកបង្កើតមកប៉ុន្តែបងមានអារម្មណ៍ថាសប្បាយចិត្តរំភើបខ្លាំងមែនតើចលាបងមានសំណួរមួយទៀតបងចង់ដឹងពីអារម្មណ៍ពិតបងសង្ឃឹមថាចលានឹងនិយាយចេញពីការពិតដំបងដែលគេហៅបងទៅកាយមុខតើក្នុងចិត្តបងគិតថាភ័យដែរទេគិតថាភ័យនឹងខ្លាចមជុលខ្លាចខ្លាំងមែនតើចាំមានអ្វីជំរុញឲ្យបងហ៊ាន
ជាអ្វីដែលចម្រើនបងគឺគាត់និយាយលើកទឹកចិត្តបងត្រូវតែស្អាតបងត្រូវតែរកលុយដើម្បីម៉ែអញ្ចឹងចំណុចដែលធ្វើឲ្យប្អូនហ៊ានក្រៃកនមកហ្នឹងគឺទី1គឺត្រូវតែស្អាតត្រូវតែរកលុយអញ្ចឹងម៉ែអញ្ចឹងវាថាអ្វីអ្វីគ្រប់យ៉ាងដែលប្អូនមានទាំងអស់គឺប្អូនធ្វើដើម្បីម៉ែទាំងអស់ចាតោះជាឧទាហរណ៍ណាបើសិនបើយើងមានបញ្ហាអីក៏យើងពេញចិត្តនឹងអ្វីដែលយើងទទួលដែរចាចាឥឡូវហ្នឹងបងសុំអភ័យទោសប្អូនស្ទុកជាមុនណាណាក៏សុំអភ័យទោសពីពុកម៉ែបងប្អូនផងដែរបងអាចដឹងបានទេអូនថាការដែលគេយកប្អូនទៅកែសុភ័ណ្ឌគឺគេកែត្រង់ចំណុចណាដែរអឺមាត់ចកាចមោះហើយនឹងផ្លុំចើមមានន័យថាបាក់ចិញ្ចើមផ្លុំចិញ្ចើមចមោះមាត់និងចង្កាអូគាត់រកកផ្នែកអឺរកធោះខូចទៀតបតែខ្ញុំអត់ហ៊ានខ្ញុំថាឈឺពេកចាំលើកក្រោយចាំមានថាអាចនឹងមានការកែជាបន្តទៀតចគឺគាំទ្រផលិតផលខ្មែរសិប្បកម្មរ៉ារីផលិតផលខ្មែររសជាតិខ្មែរមោទនភាពស្នាដៃកូនខ្មែរ